자기소개를 해보세요. 네, 자기소개를 하겠습니다. 안녕하십니까. 만나서 반갑습니다. 제 이름은 사란입니다. 저는 캄보디아에서 왔습니다. 제 고향은 바텀봉 지방입니다. 제 나이는 35살입니다. 제 생일은 1989년 6월 5일입니다. 제 키는 175cm입니다. 제 몸무게는 75kg입니다. 제 취미는 독서입니다. 저는 아직 결혼하지 않았습니다. 제 가족은 모두 7명 있습니다. 아버지, 어머니, 형 한 명, 누나 한 명, 여동생 한 명, 남동생 한 명, 그리고 저 있습니다. 저는 한국어를 배운 지 6개월 됐습니다. 저는 한국에서 일하러 가고 싶습니다. 만약에 사장님께서 저를 채용해 주시면 열심히 일하겠습니다. 잘 부탁드리겠습니다. 감사합니다. 와, 잘했어요. ចា 여러분 នៅក្នុងមេរៀននេះគឺជាមេរៀនពិសេសមួយដែលលោកគ្រូនឹងធ្វើការបង្ហាញអំពីរបៀបនៃការណែនាំខ្លួនរបៀបនៃក្នុងការណែនាំខ្លួនគឺយើងត្រូវតែយល់ដឹងអំពីភាសាខ្មែរសិនថាតើយើងចាប់ផ្ដើមពីណាទៅណាហើយមានចំណុចប៉ុន្មានដែលយើងនឹងធ្វើការណែនាំខ្លួនហើយនេះជាអ្វីដែលលោកគ្រូចង់បង្ហាញជូនទៅដល់បងប្អូនសិស្សទាំងអស់គ្នាចំណុចទី1ដែលយើងនឹងធ្វើការណែនាំខ្លួនគឺយើងនឹងនិយាយអំពីពាក្យថាជំរាបសួរជំរាបសួររីករាយដែលបានជួបឈ្មោះរបស់ខ្ញុំគឺខ្ញុំមកពីប្រទេសកម្ពុជា ស្រុកកំណើតរបស់ខ្ញុំនៅខេត្តណាអញ្ចឹងណាអឺខ្ញុំអឺមានអាយុប្រហែលឆ្នាំ ថ្ងៃខួបកំណើតរបស់ខ្ញុំកម្ពស់របស់ខ្ញុំទម្ងន់ចំណង់ចំណូលចូលចិត្តខ្ញុំមានមិនទាន់រៀបការឬក៏រៀបការហើយគឺយើងដាក់ទៅតាមស្ថានភាពជាក់ស្ដែងរបស់យើងអញ្ចឹងទៅគ្រួសាររបស់ខ្ញុំមានចំនួនប៉ុន្មាននាក់ហាខ្ញុំរៀនភាសាកូរ៉េបានរយៈពេលប្រហែលឧទាហរណ៍6ខែយើងដាក់6ខែឬក៏ច្រើនជាងហ្នឹងទៅតាមស្ថានភាពដែលយើងឆ្លងកាត់ការរៀននឹងមកណាអាចំណុចទី14ខ្ញុំចង់ទៅធ្វើការនៅប្រទេសកូរ៉េហើយចំណុចទី15គឺជាចំណុចពិសេសដែលសិស្សទាំងអស់គ្នាត្រូវតែធ្វើការនិយាយដើម្បីតម្លើង marketing ទីផ្សាររបស់យើងដើម្បីឲ្យថៅកែគាត់ចាប់អារម្មណ៍លើយើងណាអ្វីដែលយើងនិយាយគឺបើសិនបើលោកថៅកែជ្រើសរើសយកខ្ញុំណាខ្ញុំនឹងប្រឹងប្រែងធ្វើការងារឲ្យអស់ពីសមត្ថភាពអញ្ចឹងទៅឃើញទេអាទី16គឺយើងនិយាយថាសូមជួយណែនាំខ្លួនផងហ្នឹងគឺយើងរៀងទម្លាក់លក្ខណៈថាទម្លាក់ខ្លួនដើម្បីទទួលនៅការណែនាំដំបូន្មានពីគេណាអញ្ចឹងគឺយើងចាប់ឲ្យថៅកែគាត់ឃើញយើងថាយើងចេះទម្លាក់ខ្លួនហើយឲ្យយើងជាកូនចៅរបស់គេបានហើយនេះជាចំណុចពិសេសណាហើយចុងក្រោយគឺកុំភ្លេចឲ្យសោះគឺនិយាយពាក្យថាអរគុណនេះគឺជារបៀបនៅក្នុងការណែនាំខ្លួនមានចំណុច16រួមទាំងអរគុណមួយទៀត17ចំណុចនឹងឯងណាយើងត្រូវសិក្សាឲ្យដឹងអំពីចំណុចនៃការណែនាំខ្លួនជាភាសាខ្មែរសិនទើបយើងចូលទៅណែនាំជាភាសាកូរ៉េនឹងវា smooth ល្អអញ្ចឹងទៅតើណាឥឡូវលោកគ្រូសុំណែនាំឲ្យសិស្សទាំងអស់គ្នាចូលមកមើលនេះជាប្រយោគដែលគ្រូដែលបើកនៅកិច្ចសម្ភាសឲ្យយើងចូលទៅហើយកើតសម្ភាសយើងហ្នឹងគាត់នឹងនិយាយមកកាន់យើងការនិយាយរបស់គាត់គឺជាទូទៅគាត់និយាយ 안녕하세요 ហើយណា 안녕하세요 자기소개를 해보세요. 자기소개를 해보세요. 자기소개를 해보세요. សូមធ្វើការណែនាំខ្លួន 자기 នេះគឺប្រែថាខ្លួនឯង 소개를 하다 នេះគឺប្រែថាធ្វើការណែនាំហើយកន្លែងនេះគឺមកពីពាក្យថា 여보다 គឺប្រែថាសាកល្បងប៉ុន្តែក្នុងនេះគឺយើងអត់ប្រែថាសូមសាកល្បងធ្វើការណែនាំខ្លួនទេណាគឺយើងប្រែថាសូមធ្វើការណែនាំខ្លួនមកតោះណាអញ្ចឹងនៅពេលដែលយើងឮនៅគ្រូដែលបាននិយាយបែបនេះមកលើយើងហើយគឺយើងត្រូវតែឆ្លើយតបទៅវិញ 네 자기소개를 하겠습니다. នេះជាចំណុចដែលយើងត្រូវឆ្លើយតបទៅជាមួយនឹងលោកគ្រូដែលឲ្យយើងធ្វើការណែនាំខ្លួននោះឲ្យតោះឡើយហ្នឹងណា 자기 នេះគឺប្រែថាខ្លួនឯង 소개를 하다 នេះគឺប្រែថាធ្វើការណែនាំហើយ 겠 នេះគឺប្រែថានឹងដែលជាទម្រង់អនាគតកាល 습니다 ជាទម្រង់ពាក្យ 니다 습니다 ហ្នឹងយើងចេះហើយណា OK អញ្ចឹងយើងបកប្រែថាខ្ញុំនឹងធ្វើការណែណែនាំខ្លួននេះណែនេះបាទចាស់ណា 네 자기소개를 하겠습니다. ឲ្យរៀងសទន់តិចមកដើម្បីចាប់អារម្មណ៍ទៅលើ គ្រូដែលឃើញថាអូយើង មានសភាពទន់ភ្លន់ចេញពីក្នុងអញ្ចឹងណាអាអញ្ចឹងបន្ទាប់ពីយើងនិយាយកន្លែងនេះរួចរាល់ហើយដែលឆ្លើយតបជាមួយនឹង លោកគ្រូរួចហើយហ្នឹងណាគឺយើងត្រូវតែចាប់ផ្ដើមណែនាំខ្លួនដោយចាប់ផ្ដើមពី 안녕하십니까 មុនលោកគ្រូសូមធ្វើការណែនាំណាគឺយើងមិនត្រូវនិយាយ 안녕하세요 ទេគឺយើងត្រូវនិយាយ 안녕하십니까 ជា 높임말 ការនិយាយគួរសមល្អបំផុតណាយើងចាប់ផ្ដើម 안녕하십니까 ជំរាបសួរបន្តមកយើងចាប់ផ្ដើមនិយាយថា 만나서 반갑습니다 មានន័យថារីករាយដែលបានជួបពាក្យថា 만나다 នេះគឺប្រែថាប្រែថាជួបសគឺបានមកពីពាក្យអានេះអាសអញ្ចឹងអាសនេះគឺជាទម្រង់អនុប្រយោគដែលប្រែថាហើយណាឬក៏ដោយសារតែប៉ុន្តែកន្លែងនេះគឺយើងបកប្រែថាហើយមកជួបហើយក៏សប្បាយចិត្តដោយសារតែជួបក៏សប្បាយចិត្តអញ្ចឹងក៏បានដែរណា반갑다 នេះគឺប្រែថារីករាយណារីករាយអញ្ចឹងយើងបកប្រែថាជួបហើយរីករាយនៃសេចក្តីខ្មែរយើងសម្រួលឲ្យងាយស្រួលស្ដាប់រីករាយដែលបានដែលបានជួបចឹងមកឃើញទេងាយស្រួលទេ만나서 반갑습니다 បន្ទាប់យើងណែនាំ 제 이름은 이름 នេះគឺប្រែថាឈ្មោះ 제 នេះគឺរបស់ខ្ញុំអញ្ចឹង 입니다 នេះគឺយើងមកពីពាក្យថា 이다 이다 គឺជាដែលបូកជាមួយនឹងតម្រងតម្រងអីតម្រងពាក្យ 니다 ទៅជា 입니 입니다 អញ្ចឹងមកអញ្ចឹងកន្លែងនេះដែលលោកគ្រូដាក់ចុចចុចសម្រាប់ដាក់ឈ្មោះរបស់យើងឈ្មោះយើងអីដាក់ឈ្មោះនឹងទៅតាមអត្តសញ្ញាណប័ណ្ណរបស់យើងណាកុំដាក់កុហកឈ្មោះខាងក្រៅឬក៏ឈ្មោះហៅក្រៅអីហ្នឹងគឺយើងដាក់ឈ្មោះទៅតាមអត្តសញ្ញាណប័ណ្ណរបស់យើងព្រោះអ្នកដែលសម្ភាររបស់យើងសម្ភារហ្នឹងគាត់កាន់ឯកសាររបស់យើងណាមានឈ្មោះមានអីក្នុងហ្នឹងអញ្ចឹងហើយយើងនិយាយឲ្យទីងត្រង់នៅក្នុងហ្នឹងមកឧទាហរណ៍ថាលោកគ្រូឈ្មោះអីឈ្មោះសាសារ៉នអញ្ចឹងមកណាសារ៉នអញ្ចឹងយើងដាក់សារ៉នមកណា 제 이름은 សារ៉នសារ៉នហើយ 이 នេះទុកធ្វើអីយកមកប្រកបជាមួយនឹងនីនេះនីអិនមកនិននីដាមកឃើញទេអាពីអឹបនេះវាសំឡេងបឬក៏ពអញ្ចឹងណាប៉ុន្តែក្នុងករណីលើកលែងនៅពេលដែលវាអបទៅជាមួយនឹងតម្រងជាលក្ខណៈពៀបនីដាចេះគឺវាត្រូវបញ្ចេញសំឡេងមីអឹមណាមីអឹមស្មើអសមួណាទៅជា 입니다 អញ្ចឹងមកឲ្យតន់ឡើងហ្នឹងណាហើយនេះបានវាទៅជា 입니다 អាហ្នឹងគឺករណីលើកលើកលែងឲ្យយល់ឡើងនឹងឲ្យច្បាស់ណាអញ្ចឹងយើងចាប់ដើម 제 이름은 សារ៉ន 입니다 ឈ្មោះរបស់ខ្ញុំគឺសារ៉នអញ្ចឹងមក 저는 캄보디아에서 왔습니다. 전 នេះប្រែថាខ្ញុំ កម្ពុជា គឺប្រទេសកម្ពុជា 에서 អំពី 왔습니다 គឺបានមកពីពាក្យអូ 오다 លុប 다 ចោលបូកនឹងមួយ 왔 왔습니다 អញ្ចឹងមកនេះ 왔습니다 គឺជាទម្រង់អតីតកាលខ្ញុំបានមកណាបានមក 에서 នេះអំពីប្រទេសកម្ពុជាអញ្ចឹងយើងចាប់ដើមបកប្រែឡើងនេះមួយខ្ញុំបានមកអំពីប្រទេសកម្ពុជាអញ្ចឹងការបកប្រែគឺរបៀបហ្នឹងណាOK បន្ទាប់យើងនឹងធ្វើការនិយាយថា 제 고향은 កន្លែងនេះដែលយើងបញ្ចេញមិនមែន 고향 ទេណា 고향 고향 고향은 고향은 ណា 고향은 고향 នេះគឺប្រែថាស្រុកកំណើតស្រុកកំណើតរបស់យើងនៅណានៅខេត្តណាយើងប្រតិបញ្ជាក់ឡើងហ្នឹងយើងមកប្រទេសកម្ពុជាហើយក៏ប៉ុន្តែយើងនៅស្រុកកំណើតនៅមកពីខេត្តណាអញ្ចឹងទៅស្រុកកំណើតរបស់ខ្ញុំគឺគឺខេត្តណាឥឡូវឧទាហរណ៍លោកគ្រូនៅខេត្តបាត់ដំបងអញ្ចឹងកន្លែងនេះយើងដាក់បាត់ដំបងជីប៉ាងមកណានេះសម្រាប់សិស្សដែលដែលអត់ចេះទៅសេខេត្តរបស់ខ្លួនជាភាសាកូរ៉េលោកគ្រូណែនាំឲ្យមើលទៅលើ slide របស់លោកគ្រូនេះគ្រប់20 25ខេត្តក្រុងមានវត្តមានលើនឹងទាំងអស់ហើយមិនសង្ស័យទេលោកគ្រូ search រៀបចំចងក្រងឲ្យសិស្សទាំងអស់គ្នារួចរាល់ជាការស្រេចហើយសរសេរទៅតាមអញ្ចឹងទៅគឺត្រឹមត្រូវ100%ហើយណាOK ហើយអញ្ចឹងយើងជ្រើសរើសនៅខេត្តណាដែលជាខេត្តរបស់យើងដាក់នៅក្នុងអាកន្លែងចុចចុចហ្នឹងទៅលោកគ្រូនៅខេត្តបាត់ដំបងអញ្ចឹងលើកអានេះមកដាក់មុនគេរាង កលៀបបន្តិចចោះដោយសារតែលោកគ្រូនៅខាងខេត្តបាត់ដំបងអញ្ចឹងណាខ្លះនៅខេត្តបាត់ដំបងសំណាងហើយនៅលើគេណោះ OK អញ្ចឹងយើងដាក់បាត់ដំបងបាត់ដំបងយើងដាក់កន្លែងនេះមកកន្លែងហ្នឹងដាក់បាត់ដំបងមកហើយបន្ទាប់មកយើងដាក់지방 ផងណា 지방 គឺប្រែថានេះ 지방 នេះ 지방 នេះគឺប្រែថាខេត្តអញ្ចឹងយើងដាក់មកថា 제 고향은 បាត់ដំបង 지방입니다 អញ្ចឹង 입니다 បញ្ចេញសំឡេងដោយសារតែយើងយកស្រៈអ៊ីនេះបូកនឹងអក្សរងងីអឹងនេះស្មើនឹងអក្សរងមែនទេងអ៊ីងីងីមកងីមនេះឃើញអត់ 입니다 អញ្ចឹងការអានឲ្យភ្ជាប់សំឡេងអញ្ចឹងវាស្ដាប់ទៅរំដំព្រោះល្អតោះណាអា 제 고향은 បាត់ដំបង 지방입니 입니다 ស្រុកកំណើតរបស់ខ្ញុំគឺបាត់ដំបងអញ្ចឹងទៅគឺខេត្តបាត់ដំបងអបន្ទាប់គឺយើងនិយាយថា 제 나이는 나이 나이 អាយុណាអាយុនេះដល់ 살 នេះក៏ប្រែថាអាយុដែរអាណាណីអញ្ចឹងយើងប្រើមិនទៅវាប្រែដូចគ្នាប៉ុន្តែតួនាទីនៃការប្រើវាខុសគ្នា 나이 នេះគឺយើងអត់ដាក់ចំនួននៃលេខមកនាំមុខទេចំនួនលេខម៉េចឧទាហរណ៍35ឆ្នាំអញ្ចឹង35ឆ្នាំគឺយើងដាក់ជាមួយនឹង 살 អានេះអត់ទេឧទាហរណ៍យើងនិយាយថា 나이는 어때요 តើអាអ្នកអ្នកអាយុប៉ុន្មានហើយអញ្ចឹងយើងប្រើទៅលើ 나이는 ហើយសំណួរសួរអញ្ចឹងទៅនេះឧទាហរណ៍គាត់អាយុចាស់អញ្ចឹងយើងប្រើអា 나이 នេះដល់ពេលយើងប្រើជាចំនួនគឺយើងប្រើបែបនេះតែ 살 នេះក៏អាចនិយាយថា몇 살이에요 ក៏បានដែរប៉ុន្តែ 나이 នេះអត់បានទេអត់ប្រើជាមួយនឹងចំនួនកតាណីលេខទេចំនួនអាយុអញ្ចឹងណាឲ្យតន់ឡើយហ្នឹងអញ្ចឹងយើងដាក់ 제 나이는 서른다섯 살입니 입니다 ហេតុអីបានចាញ់ 입니다 리을 បូកនឹង e នេះទៅជាលីលីលីមុនលីមចឹងមកអញ្ចឹងយើងអានឲ្យរៀង style បន្តិចណា OK 제 나이는 서른다섯 살입니 입니다 OK អានឹងមួយហើយបន្តបន្តយើងចាប់ដើមនិយាយថា 제 생일 생일 នេះគឺប្រែថាថ្ងៃខួបកំណើត 년 នេះគឺប្រែថាឆ្នាំ 월 នេះគឺប្រែថាខែ 일 គឺប្រែថាថ្ងៃអញ្ចឹងលើអានេះមួយ 일 តទេទេណាប៉ុន្តែ slide វាលើសអញ្ចឹងយើងរៀបរាប់ទាំងអស់ណាថ្ងៃខួបកំណើតរបស់ខ្ញុំចាប់ដើមឆ្នាំឆ្នាំម៉ានយើងកើតឆ្នាំអីឧទាហរណ៍ឆ្នាំ1988 8ម៉ាន89អីចឹងណាហើយខែខែ6អញ្ចឹងមកហើយដល់ពេលថ្ងៃថ្ងៃទី5ឧទាហរណ៍អញ្ចឹងណាអញ្ចឹងយើងត្រូវនិយាយម៉េចគេថា 제 생일은 천구백팔십구 구 អី 구 년 នេះ 년 6월 អានេះនេះណាលោកគ្រូបញ្ជាក់ណាតាក់ទងទៅជាមួយនឹងការរាប់នៅនៅខែគឺយើងចាប់ដើម 일월 이월 삼월 사월 오월 6월 ណា 6월 អត់មាន 6월 ទេណាធម្មតាវាចេះចេះ 6 មែនទេ 6 គឺលេខ5លេខ6អញ្ចឹងយើងអត់ដាក់ថា 6월 ទេ 6월 លុបអានេះចោល 6월 បែបនេះបែបនេះនេះ 6월 6월 7월 8월 10월 10ប្រែថា10មែនទេនេះ10 10월 ប្រែខែ10ប៉ុន្តែនៅពេលដែលប្រើជាមួយនឹងខែ 10월 ឲ្យតើកន្លែងហ្នឹងណាយើងចំណាំអូនៅពេលដែលខ្លះយើងថាអឺ 6월 ចុះ 6월 មិនទេ 1 2 3 4អូយុកចំយុកខែ6នេះ6ហើយមិនបាន 6월 អាហ្នឹងគឺក្នុងករណីលើកលែងដែលប្រើជាមួយនឹង 월 ខែហ្នឹងឲ្យចាំណាចំណាំចាំវា note វាទុកអញ្ចឹងយើងដាក់ 6월 6월 5일입니다 អញ្ចឹងមក 5일입니다 ខ្ញុំខ្ញុំថ្ងៃខួបកំណើតរបស់ខ្ញុំខ្ញុំគឺថ្ងៃទី5យើងពេលពេលយើងបកថ្ងៃទី5ខែ6ឆ្នាំ1989អញ្ចឹងយើងបកទៅក្រោយបុកទៅក្រោយអញ្ចេះមិនមែនថ្ងៃខួបកំណើតរបស់ក្នុងឆ្នាំ1989ខែ6ថ្ងៃទី5ឯណាគឺយើងបកញកទៅក្រោយអញ្ចេះវិញទាំងអស់តែម្ដងអញ្ចឹងឲ្យយើងយល់ឡើងហ្នឹងណាហ្នឹងគឺលំអិតខ្ទេចហ្មងអបន្ទាប់យើងនិយាយថា 제 키는 키는 នេះគឺប្រែថាកម្ពស់ណាកម្ពស់របស់ខ្ញុំអញ្ចឹងកម្ពស់គឺយើងអត់និយាយថា 일 점 칠십오 ទេ 일 점 칠 ការ៉េគឺទៅសេលេខ7អញ្ចឹងណា 칠십오 អត់និយាយអញ្ចឹងទេអឺបរទេសគឺគេដាក់ទៅអញ្ចឹងហ្មងគេដឹងថាវាជាកម្ពស់ហើយអញ្ចឹងហើយអញ្ចឹងយើងដាក់ 백칠십오 មកណាហើយយើងដាក់សង់ស៊ីម៉ឺត្របញ្ជាក់នៅក្នុងនេះ 백칠십오 센티미터 it's 입니다 នេះ 입니다 អញ្ចឹងកម្ពស់របស់ខ្ញុំគឺ1.75ម៉ែត្រនឹងគឺស្ថានភាពជាក់ស្ដែងបងប្អូនដែលមានកម្ពស់ប្រមាណឧទាហរណ៍ថាអឺ1.65ម៉ែត្រយើងដាក់ចេះមក 백육십오 អញ្ចឹងមកហើយជាក់ស្ដែងរបស់លោកគ្រូគឺកម្ពស់លោកគ្រូ1.75ម៉ែត្រអញ្ចឹងលោកគ្រូដាក់តាមរបស់លោកគ្រូសិនណាអញ្ចឹងយើងគ្រាន់តែកន្លែងនេះអាចយើងដាក់ចុចចុចសម្រាប់ឲ្យសិស្សទាំងអស់គ្នាមកដាក់ដោយខ្លួនឯងមកអាហ្នឹងគឺលំអិតខ្ទេចហ្មងណា OK អញ្ចឹងកន្លែងនេះសង់ស៊ីម៉ឺត្រនេះគឺប្រែថាសង់ទីម៉ែត្រណាសង់ទីម៉ែត្រអញ្ចឹងកម្ពស់របស់ខ្ញុំគឺគឺ1.75ម៉ែត្រសង់ទីម៉ែត្រអញ្ចឹងមក OK បន្ទាប់យើងនិយាយថា 제 몸 무게 몸 នេះគឺប្រែថាខ្លួនប្រាណយើងណាអា 무게 នេះគឺប្រែថាទម្ងន់ប៉ុន្តែនៅពេលដែលយើងបូកចូលគ្នា 몸무게 នេះគឺប្រែថាទម្ងន់ទម្ងន់រាងកាយរបស់យើងដែលយើងពិពណ៌នាណែនាំទម្ងន់រាងកាយរបស់យើងហ្នឹងចុចចុចទម្ងន់ប៉ុន្មានគីឡូក្រាមឧទាហរណ៍ថា70 75 75គីឡូក្រាម 입니다 អញ្ចឹងមកគីឡូក្រាម 입니다 អញ្ចឹងយើងដាក់តាមស្ថានភាពជាក់ស្ដែងអឺគីឡូរបស់យើងមកហើយលោកគ្រូគីឡូ75ដាក់តាមអញ្ចឹងដែរទៅតោះណា OK ហើយបន្ទាប់យើងដាក់មក 제 취미는 취미 취미 នេះគឺប្រែថាអឺចំណង់ចូលចិត្តចំណង់ចំណូលចូលចិត្តណា 취미 취미 ឬ 취미 취미 제 취미는 독서 독서 ហ្នឹងគឺប្រែថាការអានសៀវភៅ 입니다 ចំណង់ចំណូលចូលចិត្តរបស់ខ្ញុំគឺអានសៀវភៅទោះបីយើងមិនចូលចិត្តអានសៀវភៅក៏យើងដាក់អញ្ចឹងទៅដើម្បីឲ្យឲ្យស្ដាប់ទៅយ៉ាអ្នកហ្នឹងភូចរនស្រាមទៅអ្នកឧស្សាហ៍ទៅអ្នកឧស្សាហ៍រៀនសូត្រគឺជាអ្នកដែលប៉ិនស្រាវជ្រាវអញ្ចឹងយើងចេះដាក់សិនទៅអា 제 취미는 독서입니다 ហ៎ហើយបន្ទាប់គឺយើងនិយាយថាស្ថានភាពជាក់ស្ដែងនៃយើងរៀបការនៅឬក៏មិនទាន់រៀបការអញ្ចឹងណាអញ្ចឹងឧទាហរណ៍ដែលយើងមិនទាន់រៀបការ single 저는 아직 아직 នេះគឺប្រែថានៅឡើយ 결혼하다 នេះគឺប្រែថារៀបការអវេហវិវាមង្គលការណា 지 않 នេះគឺមិននេះ 않습니다 នេះគឺថាប្រែថាបានអញ្ចឹងនេះតម្រងអតីតកាលណាហើយអញ្ចឹង 지 않 지 않 អឺខ្ញុំមិនទាន់បានរៀបការនៅឡើយទេឃើញទេតម្រងប្រយោគនេះលយនិយាយណាយើងយើងនិយាយថា 저는 결혼하지 않았습니다 វាវាអត់វាអត់ពេញយើងដាក់ 아직 មួយទៀតមកឃើញលយហ្មងចឹងគេដាក់ 저는 아직 결혼하지 않았습니다 ឃើញទេដាក់ទៅទ្រិនមើលទៅដូចយើងអ្នកចេះចឹងណាឃើញទេអើបន្តមកយើងនិយាយថាសម្រាប់អ្នកដែលដែលរៀបការរួចហើយយើងនិយាយខាងក្រោមណា 저는 결혼했어요 អាកន្លែងនេះលោកគ្រូសូមបញ្ជាក់ណាលោកគ្រូដាក់អា 서요 នេះគឺដើម្បីបញ្ជាក់បន្ថែមទៅលើការណែនាំខ្លួនហាមផ្ដាច់និយាយអទម្រង់ 요 ណាយើងនិយាយពាក្យ 높임말 និយាយគូសំពាក្យ 습니다 មកអញ្ចឹងយើងដាក់ថា 저는 결혼했습니다 ខ្ញុំបានរៀបការរួចហើយឃើញទេដាក់ទៅរៀងសទន់ណាចាប់ចិត្តស្ដាប់ក្នុងនឹងតែម្ដងអញ្ចឹងទំនួងដល់ហើយម្នាក់នេះជ្រើសយោទៅតែម្ដងទៅចា OK បន្ទាប់យើងនឹងនិយាយថា 제 가족은 នេះគឺយើងនិយាយពីគ្រួសាររបស់ខ្ញុំយើងណា 가족 នេះគឺប្រែថាគ្រួសារណាគ្រួសារ 모두 នេះគឺប្រែថាទាំងអស់ 일곱 យើងចាញ់ 일곱 កន្លែងនេះយើងយកលេខកូរ៉េមកនិយាយ 하나 둘 셋 넷 다섯 여섯 일곱 យកដល់រហូតណាអា 명 នេះគឺប្រែថាអ្នកណាមនុស្សម្នាក់ពីរនាក់អញ្ចឹងណា 있습니다 អញ្ចឹងយើងនិយាយថា 제 가족은 모두 일곱 명 있습니다 គ្រួសាររបស់ខ្ញុំណាមានចំនួនសរុបទាំងអស់ហ្នឹង7នាក់ឃើញទេសរុបទាំងអស់មាន2នាក់2នាក់ហ្នឹងនរណាគេខ្លះយើងរាប់ឲ្យអស់ហ្មងអញ្ចឹងន័យថាដាក់ឲ្យខ្ទេចទីអស់ហ្មងអាទី1 아버지 ឪពុក 어머니 ម្ដាយ 형 형 នេះគឺយើងបញ្ជាក់ផងណាម៉ាននាក់បងប្រុសណាបងប្រុសម្នាក់ម្នាក់យើងដាក់ម្នាក់មកពីរនាក់ពីរនាក់មក 형 한 명 한 명 누나 누나 한 명 អរលោកគ្រូសូមបញ្ជាក់បន្តិចកន្លែងនេះណា 형 នេះគឺសម្រាប់មនុស្សប្រុសណាមនុស្សប្រុសហៅហៅទៅបងប្រុសតែបើសិនជាស្រីហៅទៅបងប្រុសគឺ 오빠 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 កាន់ណាំ style ហ្នឹងណាមកប្រុសហៅ 오빠 ដែរខ្ទើយណា 오빠 អឺទៅហើយនឹង PD ណាហើយសម្រាប់ 누나 누나 នេះគឺបងស្រី 누나 គឺសម្រាប់ប្រុសហៅបងស្រី តែបើសិនជាប្អូនស្រីហៅបងស្រីគឺ 언니 ផ្សេងអាហ្នឹងវាខុសគ្នាដែរណាហើយយើងបញ្ជាក់មក 한 명 ម្នាក់ដែរទៅ 여동생 여동생 នេះគឺយើងប្រែថាអឺប្អូនស្រី 여 여자 យើងបញ្ជាក់អញ្ចឹងណា 여자 남자 여동생 ប្អូនស្រី 한 명 ម្នាក់ 남 남자 남동생 បងអឺប្អូននេះ 남동생 នេះប្អូនប្អូនប្រុសហើយណានេះយើងមិនដាក់បងប្រុសទេគឺប្អូនប្រុសកន្លែងនេះប្អូននេះប្អូនប្រុសប្អូនប្រុសម្នាក់ 그리고 ហើយ 저 있습니다 ហើយនឹងខ្ញុំណាហើយនឹងខ្ញុំអញ្ចឹងយើងថាយើងរៀបរាប់អស់ 아버지 어머니 형 한 명 누나 한 명 여동생 한 명 남동생 한 명 그리고 저 있습니다 តោះណាអញ្ចឹងយើងដាក់លំអិតខ្ទេចហ្មងយើងនិយាយពីដើមមក 제 가족 제 가족은 모두 7명 있습니다. 아버지, 어머니, 형 한 명, 누나 한 명, 여동생 한 명, 남동생 한 명, 그리고 저 있습니다. ឃើញទេដាក់ឡើង smooth ឲ្យទៅអញ្ចឹងទៅគឺវា detail អស់ហ្មងណាវាលយហ្មងណាអឺហើយបន្ទាប់មកយើងនិយាយថា 저는 한국어를 배운 지 6개월 됐습니다. អាកន្លែងនេះវាពាក់ព័ន្ធទៅជាមួយនឹងតម្រងវេយ្យាករណ៍ដែលយើងយក 은 ឬក៏ 니 은 ហើយយើងដាក់ 지 ហើយចុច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 មកហើយបន្ទាប់មកយើងដាក់ 됐습니다 កន្លែងនេះតម្រងវា 됐어요 ឬក៏ 됐습니다 តាមដែលយើងចង់ដាក់មកណាហើយកន្លែងនេះគឺយើងបកប្រែថាបានធ្វើអ្វីមួយបានធ្វើអ្វីមួយរយៈពេលបានរយៈពេលអញ្ចឹងឧទាហរណ៍យើងមើលនេះកន្លែងនេះថាខ្ញុំបានរៀនភាសាកូរ៉េបានរយៈពេលនេះបានរយៈពេល6ខែអាកន្លែងនេះអាចចុចចុចនេះនេះនេះតនេះណាកន្លែងចុចចុចហ្នឹងណានឹងពាក់ព័ន្ធទៅជាមួយនឹងវេយ្យាករណ៍អញ្ចឹងបានគេត្រូវឲ្យយើងរៀនវេយ្យាករណ៍ណារៀនវេយ្យាករណ៍លម្អិតខ្ទេចខ្ទីគឺងាយស្រួលក្នុងការបកប្រែណាចឹងយើងថា 저는 한국어를 배운 지 6개월 됐습니다. 한국어 នេះគឺប្រែថាភាសាកូរ៉េ 배운 배우다 នេះគឺប្រែថារៀនណា 배우다 គឺប្រែថារៀនអញ្ចឹងខ្ញុំបានរៀនភាសាកូរ៉េរយៈពេលរយៈពេលអឺប្រហែលខែយើងដាក់តាមស្ថានភាពជាក់ស្ដែងមកមួយឆ្នាំឬក៏អីដាក់តំណឹងមកណាអាបន្ទាប់មកយើងនិយាយតទៀតថា 저는 한국에서 일하러 가고 싶습니다. អញ្ចឹងកន្លែងនេះយើងមើល 에서 នេះគឺប្រែថាអំពី 러 នេះគឺមកពីពាក្យអ៊ឺរនេះអ៊ឺឬអ៊ឺរឬក៏រអ៊ឺរនេះសម្រាប់កិរិយាសព្ទដែលដែលមានជើងអញ្ចឹងយើងប្រើអ៊ឺរទៅតែអត់មានជើងចេះគឺយើងប្រើរប្រែថាដើមដើម្បីកន្លែងហ្នឹងណាដើម្បី 가다 នេះគឺប្រែថាទៅហើយ 고 싶습니다 ហ្នឹងចង់ខ្ញុំចង់ទៅទៅដើម្បីនេះចង់ចង់នេះទៅដើម្បីធ្វើការនៅឯប្រទេសកូរ៉េខ្ញុំចង់ទៅធ្វើការនៅប្រទេសកូរ៉េណាចង់ទៅដើម្បីធ្វើការនៅប្រទេសកូរ៉េអញ្ចឹងបើកន្លែងនេះយើងដឹងថាដើម្បីប៉ុន្តែពេលដែលយើងបកប្រែយើងសធុបន័យមានន័យថាយើងប្រកបដកវាចេញក៏បានដែរយើងខ្ញុំចង់ទៅធ្វើការនៅឯប្រទេសកូរ៉េអញ្ចឹងណា 저는 한국에서 일하러 가고 싶습니다 អញ្ចឹងមកខ្ញុំចង់ទៅធ្វើការនៅប្រទេសកូរ៉េហើយបន្ទាប់យើងត្រូវតែនិយាយដើម្បី marketing ទីផ្សាររបស់យើងឲ្យដើរមានន័យថាយើងនិយាយទៅតកែចាប់អារម្មណ៍ហ្មងអញ្ចឹងជាចំណុចដែលយើងមិនត្រូវរំលងគឺនិយាយពាក្យនេះ 만약에 사장님께서 저를 채용해 주시면 열심히 일하겠습니다. ឃើញទេចំណុចនេះគឺល្អខ្លាំងមែនទែនបើសិនជាតកែជ្រើសរើសជ្រើសរើសខ្ញុំណាខ្ញុំនឹងប្រឹងប្រែងរៀនហ្មងអោះសំទោសប្រឹងប្រែងធ្វើការ OK 만약 만약 នេះគឺប្រែថាប្រសិនបើប៉ុន្តែនៅពេលដែលប្រើគឺយើងដាក់ 만약에 មក 사장님 사장님 នេះគឺប្រែថាលោកថៅកែលោកថៅកែហើយ 께서 នេះគឺជាបរិវារសព្វធានគូសំសម្រាប់អ្នកដែលធំជាងយើងឪពុកម្ដាយរបស់យើងអញ្ចឹងណា부모님께서 អញ្ចឹងទៅវាស្មើអ៊ិននិនដែរណាឲ្យតើឡើយហ្នឹង 은 ឬក៏ 는 는 តម្រង 은 는 ណាអា 사장님께서 저를 채용 នេះ 채용 채용하다 ណាកន្លែងនេះយើងបញ្ចេញ 채용해 ហេតុអីបានងេនេះយើងយកងីអឹងបូកជាមួយនឹងស្រៈអេយើងបំបត្តិសម្លេងហ៊ីអិតទៅជាឆូ 채용해 채용해 ឃើញអត់ជូជូនេះផ្ដល់ឲ្យណាស៊ីនេះតម្រងគូសំណាតម្រងគូសំមញ៉ាន់ញ៉ាន់នេះវាជួបជាមួយនឹងអា 만약 នេះប្រែថាប្រសិនបើដូចគ្នាអញ្ចឹងយើងយល់ន័យប្រសិនបើពីនោះមកតែមួយបានហើយណា OK អញ្ចឹងយើងចាប់ផ្ដើមបកប្រែមកថាបើសិនជានេះបើសិនជាទី1ទី2ឡើងនេះមកបើសិនជាលោកថៅកែណាលោកថៅកែជ្រើសរើសនេះជ្រើសរើសនៅខ្ញុំខ្ញុំនឹងនេះ 일 일하다 គឺធ្វើការណា 겠습니다 នឹងខ្ញុំនឹងប្រឹងប្រែង 열심히 នេះប្រឹងប្រែងនេះ 열심히 ប្រឹងប្រែងខ្ញុំនឹងប្រឹងប្រែងអើលោកគ្រូបញ្ជាក់បន្តិច 채용해 នេះគឺ 채용해 ប្រែថាជួលណាបើសិនជាតកែជួលខ្ញុំឬក៏ជ្រើសរើសខ្ញុំហ្នឹងណាបើសិនជាតកែជ្រើសរើសខ្ញុំខ្ញុំនឹងប្រឹងប្រែងធ្វើការងារហើយឃើញទេលយកន្លែងហ្នឹង marketing ទូទីផ្សារខ្លួនឯងឲ្យគេចាប់អារម្មណ៍យើង 만약에 사장님께서 저를 채용해 주시면 열심히 일하겠습니다. ឃើញវាស្រឹងសទន់បន្តិចមកណាបន្ទាប់មកយើងនិយាយថា잘 잘 ល្អណា 부탁드리겠습니다 សូមជួយណែនាំផងអាហ្នឹងគឺការដែលយើងនិយាយទម្លាក់ខ្លួនឲ្យគេបដៅយើងបានណាឃើញទេលយអញ្ចឹងធ្វើតាមលំនាំដែលលោកគ្រូរៀបចំនេះគឺអេមកហើយចុងក្រោយកុំភ្លេចឲ្យសោះពាក្យថា 감사합니다 នៅពេលដែលយើង silent សំឡេងកន្លែងនេះវាទៅជា 감사합니다 នេះ អឺ 감사합니다 យើងយើងយកអានេះអឺវាស្អាតដូចគ្នាណា 감사합니다 ឃើញទេដែលធ្លាប់ឮគេនិយាយ 감사합니다 អត់មាន 감사합니다 감사합니다 ឃើញទេអញ្ចឹងការណែនាំខ្លួនអត់មានអីច្រើនទេតែប៉ុណ្្នឹងទេហេអាហ្នឹងគឺចប់នៅភារកិច្ចរបស់យើងនៅក្នុងការណែនាំខ្លួនហើយបន្ទាប់មកលោកគ្រូគាត់និយាយឃើញស្ថានភាពមិនគាត់ថាអូ 잘했어요 ឬក៏គាត់ឲ្យធ្វើការងារបន្ទាប់គឺយើងនឹងធ្វើតាមអ្វីដែលគាត់ណែនាំអញ្ចឹងទៅនេះជាអ្វីដែលលោកគ្រូចង់បង្ហាញជូនទៅដល់បងប្អូនសិស្សទាំងគ្នាឲ្យដឹងអញ្ចឹងនៅពេលដែលយើងសិក្សាលម្អិតទៅទាំងអស់ហើយយើងដឹងឋានៈក្នុងការនិយាយហើយមិញដែលលោកគ្រូចាប់ផ្ដើមឲ្យសិស្សទាំងអស់គ្នាអនុវត្តគឺធ្វើការណែនាំខ្លួនចាប់ពី안녕하십니까 មុនអញ្ចឹងអ្វីដែលលោកគ្រូបានបង្ហាញឲ្យបងប្អូនទាំងអស់គ្នាសិក្សានោះគឺធ្វើការណែនាំខ្លួនការណែនាំខ្លួនគឺយើងចាប់ផ្ដើមពីជំរាបសួរជាភាសាកូរ៉េគឺ안녕하십니까 만나서 반갑습니다. 제 이름은 스란입니다. 저는 캄보디아에서 왔습니다. 제 고향은 바트멍 지방입니다. 제 나이는 35살입니다. 제 생일은 1989년 6월 5일입니다. 제 키는 175cm입니다. 제 몸무게는 75kg 있습니다. 제 취미는 독서입니다. 저는 아직 결혼하지 않았습니다. ឬក៏យើងនិយាយទៅតាមឋានភាពជាក់ស្ដែង 저는 결혼했습니다. 제 가족은 모두 7명 있습니다. ហើយរាប់មក 아버지, 어머니, 형 한 명, 누나 한 명, 여동생 한 명, 남동생 한 명, 그리고 저 있습니다. 저는 한국어를 배운 지 6개월 됐습니다. 저는 한국에서 일하러 가고 싶습니다. 만약에 사장님께서 저를 채용해 주시면 열심히 일하겠습니다. 잘 부탁드리겠습니다. 감사합니다. ឃើញទេរបៀបនៃការណែនាំខ្លួនគឺមានសភាពបែបនេះអញ្ចឹងសូមឲ្យបងប្អូនសិស្សនេះអនុវត្តសិក្សាតាមលំនាំដែលលោកគ្រូរៀបចំចងក្រងនេះគឺជាមេរៀនពិសេសសម្រាប់ឲ្យសិស្សទាំងអស់គ្នាអនុវត្តហើយយកទៅប្រើនិងទទួលបាននៅមេដាយហ៎តើណាអញ្ចឹងប្រឹងប្រែងអនុវត្តសិក្សារៀនឲ្យហើយលោកគ្រូបញ្ជាក់ណារៀនឲ្យហើយកុំទាល់តែដល់ពេលធ្វើតេស្តជំនាញបានរៀនពេលខ្លះវាអត់ស្តាស់ស្ទាត់ជំនាញអត់ចាំផងផ្លេចខ្ទេចក្រណានចូលមកចាញ់ច្រាបគេផងផ្លេចខ្ទេចអញ្ចឹងហើយត្រូវតែអនុវត្តសិក្សាឲ្យមុនពេលប្រឡងតេស្តជំនាញមកដល់យើងរៀនបដើស្រាបដើដោយដែលលោកគ្រូដាក់ខ្សែវីដេអូក្នុងការណែនាំខ្លួននោះហើយអញ្ចឹងស្ដាប់ណាស្ដាប់ឡើងស្ដាប់ចុះស្ដាប់ឡើងស្ដាប់ចុះវាគង់តែច្បាស់គង់តែចេះទេណោះ OK តោះយើងអនុវត្តទាំងអស់គ្នានៅមេរៀននេះណា OK 안녕. 안녕하세요. 자기소개를 해보세요. 네, 자기소개를 하겠습니다. 안녕하십니까. 만나서 반갑습니다. 제 이름은 사란입니다. 저는 캄보디아에서 왔습니다. 제 고향은 바텀봉 지방입니다. 제 나이는 35살입니다. 제 생일은 1989년 6월 5일입니다. 제 키는 175cm입니다. 제 몸무게는 75kg입니다. 제 취미는 독서입니다. 저는 아직 결혼하지 않았습니다. 제 가족은 모두 7명 있습니다. 아버지, 어머니, 형 한 명, 누나 한 명, 남동생 한 명, 여동생 한 명, 그리고 저 있습니다. 저는 한국어를 배운 지 6개월 됐습니다. 저는 한국에 일하러 가고 싶습니다. 만약에 사장님께서 저를 채용해 주시면 열심히 일하겠습니다. 잘 부탁드리겠습니다. 감사합니다. 참 잘했어요.